bộ rõ mà nè chú mua hồn hạ, đại chìa mà chá account Facebook chú mua bóng hạ, ban cho tới comment thá, mà phê nè tì hơi lan tắc mân toàn mặc đó, pro hai sở văn đếch bắt ở hỏi. Đại chìa ca pro mát mưu nghĩa lưu con công lăng xa mặt tạc cách bôn lứt ở kì phê rồi bỏ dưỡng, hai trái ban xa mặt tạc cách có hỏi, cho khuôn mọc bóng phứ nâng xong tố chi xa thị ra nạ, nơi công hô rồi bỏ khuôn. Sẽ cái đây bộ xa rai bóng phứ nâng phát đề xa rồi bỏ cọng ca nghiệp bỏ đồ miết nâng prát tạc cam rồi hả. របស់ការិយាល័យនគរបាលបង្ការពន្យល់អគ្គិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលើករណីដែលFacebookឈ្មោះបង្ហាក់បានចូលទៅខមមិនថាមកភ័យនាទីហើយឡានទឹកមិនទាន់មកដល់ប្រហែលស្រវឹងដេកលក់បាត់អស់ហើយដែលករណីអគ្គិភ័យនេះបានឆាបឆេះស្ថិតនៅតាមបណ្ដោយផ្លូវ403សង្កាត់ទួលទំពុងទី1ខណ្ឌចំការមូនរាជធានីភ្នំពេញនាថ្ងៃទី22ខែមិថុនាឆ្នាំ2022នេះ ការិយាល័យនគរបាលបង្ការពន្យល់អគ្គិភ័យនិងសង្គ្រោះសូមធ្វើការបកស្រាយបំភ្លឺនិងបដិសេធចំពោះFacebook Page បង្ហាក់ដែលបានសរសេរបែបនេះនិងធ្វើឲ្យប្រជាពលរដ្ឋមានការយល់ច្រឡំមកលើកងកម្លាំងសមត្ថកិច្ចដែលបានចុះប្រតិបត្តិការអន្តរាគមន៍ជួយសង្គ្រោះប្រជាពលរដ្ឋជាពិសេសមានបំណងអាក្រក់បំពុលបរិយាកាសដល់សង្គមជាតិប៉ុន្តែនៅព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ2022កម្លាំងសមត្ថកិច្ចការិយាល័យនគរបាលបង្ការពន្យល់អគ្គិភ័យន
ួនមកបំភ្លឺដែលបានទទួលនៅកំហុសនិងធ្វើការថតវីដេអូសំទោសជាសាធារណៈចំពោះប្រជាពលរដ្ឋជាពិសេសសមត្ថកិច្ចជាមន្ត្រីអនុវត្តច្បាប់ដើម្បីសុំការលើកលែងទោសបាទខ្ញុំបាទឈ្មោះហ៊ុនហាក់ប្រជាម្ចាស់គណនីឈ្មោះបងហាក់ខ្ញុំបាទសូមលើកដៃម្រាមដៃតបសូមអភ័យទោសដែលបាទខ្ញុំបាទធ្វើកំហុសខុសឆ្គងដោយបានខមមិនលើភេសាព័ត៌មាននៅពាក្យសំរុំប៉ះពាល់ដល់ការចលៃពលរដ្ឋអគីភ័យនិងសង្គ្រោះនៃនគរបាលរាជធានីភ្នំពេញខ្ញុំបាទសូមអធិស្ឋាននិងសូមផ្ដាយផ្ដាំទៅបងប្អូនថាបើសិនជាបងប្អូនមានច្បាប់អីពាក្យពេញសំរុំសូមបងប្អូនកុំធ្វើតម្រាប់តាមខ្ញុំអី